Kampul Mahavira Sakmae Prabhat Jai Varman Deepampi Jai Varman Ti Prampi Niem Dan Jai Phun Prasot Khnong Roviem Chnam Mui Poan Mui Roi Mok Pai Mui Poan Mui Roi Mok Pai Pram Preah Bai Da Preah Niem Preah Pat Ornantra Varman Ti Pi Preah Miet Da Preah Niem Cho Da Manik ព្រះអង្គជ័យធនបានរៀបអភិសេកជាមួយនឹងព្រះនាងជ័យរាជទេវីជាព្រះមហេសីតាំងពីនៅវ័យក្មេងកុសលហើយត្រង់មានព្រះរាជបុត្រាមួយព្រះអង្គព្រះនាមសិទ្ធាកុមារព្រះនាមអន្តរទេវីជាព្រះរាមរបស់ព្រះនាងជ័យរាជទេវីព្រះអង្គជាអ្នកប្រាជ្ញអសរសាស្ត្រខ្មែរដ៏ល្បីល្បាញ នឹងជាកវីនិពន្ធតចំណាក្រោយពីព្រះមហេសីជ័យរាជទេវីសាងទីវង្គតិព្រះនាងអន្តរទេវីបានក្លាយជាព្រះអគ្គមហេសីព្រះបាទជ័យវរ្ម័នទី7តាមបណ្ដាំព្រះអនុត្រ័យការនោះដោយសង្គ្រាមខ្មែរចាមឆេះសន្ធើព្រះបិតាក៏ត្រាស់បញ្ជាឲ្យជ័យធនលើកទ័ពទៅច្បាំងនៅចម្ប៉ាក្រុង ខ្សែចុះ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 ខ
Sắp.